ជាអន្តរជាតិសំខាន់សំខាន់រួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពិសដានអ្នកខ្ញុំដែលជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិន លទ្ធផលបោះឆ្នោតផ្លូវការបកប្រជាជនសាទរគណៈបកសង្គ្រោះជាតិមិនសប្បាយចិត្ត គណៈបកមិនបានអសនៈឃុំសង្កាត់ខ្លះថានៅតែបន្តប្រកួតថ្នាក់ជាតិខ្លះទៀតថាមិនបន្តលោកហ៊ុនសែនថាខ្លួនជាអ្នកសង្គ្រោះជីវិតជាតិខណៈលោកខៀវសំផនទាមទារឲ្យសុំទោសមនុស្សជាង120នាក់ស្លាប់ដោយសាររយន្តដឹកប្រេងក្រឡាប់នៅផ្ទុះឆេះនៅប្រទេសប៉ាគីស្ថាន ព័ត៌មានជាតិជាដំបូងនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាលោកនិងអ្នកស្នេហាជារបស់គណៈបកប្រជាជនបានយកជីវិតផ្ទាល់ខ្លួនធ្វើជាដើមទុនមកចំណាយក្នុងការសង្គ្រោះកម្ពុជាពីរបបកាប់សម្លាប់លោកថាដំណាក់ការពេលនោះគឺជាដំណាក់ការសង្គ្រោះអាយុជីវិតជាតិពិតប្រាកដការអះអាងរបស់លោកនាយករដ្ឋមន្ត្រីនេះធ្វើឡើងស្របពេលអតីតមេដឹកនាំខ្មែរក្រហមគឺលោកខៀវសំផនបានចោទប្រកាន់លើមេដឹកនាំប
ជាប្រធានគណៈបកប្រជាជនកម្ពុជាបាទតាមទំព័រ Facebook ផ្លូវការរបស់លោកហ៊ុនសែននៅថ្ងៃនេះបានអះអាងថាលោកនិងអ្នកស្នេហាជាតិរបស់គណៈបកប្រជាជនកម្ពុជាបានយកអាយុជីវិតផ្ទាល់ខ្លួនធ្វើជាដើមទុនមកចំណាយក្នុងការសង្គ្រោះកម្ពុជាពីរបបកាប់សម្លាប់លោកថាដំណាក់កាលពីនោះគឺជាការសង្គ្រោះអាយុជីវិតប្រទេសជាតិពិតប្រាកដចំណែកលោកផ្ទាល់ខ្លួនបានចំណាយអាយុជីវិតជាដើមទុន ត្រូវរបួសជាច្រើនដងរហូតដល់ពិការភ្នែកនិងបែកបាក់ប្តីប្រពន្ធកូនជាទីស្រឡាញ់ដើម្បីបបផហេតសង្គ្រោះជាតិប្រមុខគណៈបកកាន់អំណាចរុងនេះបានបញ្ជាក់ថាបើគ្មានការតស៊ូពីគណៈបកប្រជាជនកម្ពុជាទេកម្ពុជាគ្មានសន្តិភាពនិងរីកចម្រើនដូចសពថ្ងៃដែរលោកបន្ថែមថាសពថ្ងៃកម្ពុជាកំពុងតែមានសន្តិភាពនិងរីកចម្រើនឆ្ពោះទៅមុខ ពលរដ្ឋមានសិទ្ធិសេរីភាពពេញទីឱកាសសិក្សារៀនសូត្រគ្រប់ទីកន្លែងវត្តអារាមព្រះវិហារតូចធំត្រូវបានកាត់ឡើងព្រំព្រឹត្តហេដ្ឋារចនាសម្ព័ន្ធស្ពានតូចធំត្រូវបានកសាងជាបន្តបន្ទាប់រថយន្តតូចធំចរាចរណ៍ពេញផ្ទៃប្រទេសចំណែកឯទេសចររាប់លាននាក់បានមកទស្សនានៅប្រទេសកម្ពុជាជារៀងរាល់ឆ្នាំ គួរកត់សម្គាល់ថានេះមិនមែនជាលើកទីមួយទេចំពោះការលើកឡើងរបស់លោកហ៊ុនសែនពីគុណសម្បត្តិរបស់គណៈបកប្រជាជនកម្ពុជានៃការរំដោះប្រទេសកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតស្ទើរតែគ្រប់វេទិកាទៅហើយដែលប្រមុខគណៈបកប្រជាជនកម្ពុជាលើកឡើងពីគុណសម្បត្តិនេះយ៉ាងណាក្តីការអាងរបស់លោកហ៊ុនសែននេះ ធ្វើឡើងស្របពេលដែលលោកខៀវសំផនអតីតមេដឹកនាំខ្មែរក្រហមបានចោទប្រកាន់មកលើមេដឹកនាំគណៈបកប្រជាជនកម្ពុជាថាបានបើកដៃឲ្យវៀតណាមចូលមកឈ្លានពានទឹកដីកម្ពុជាសេចក្តីថ្លែងការណ៍ចុងក្រោយរបស់លោកខៀវសំផនក្នុងសំណុំរឿងសូន ធ្វើឡើងនៅសាលាក្តីខ្មែរក្រហមកាលពីថ្ងៃទី21មិថុនានេះលោកខៀវសំផនបានច្រានចោលថាថារបបកម្ពុជាប្រជាធិបតេយ្យរបស់លោកមិនបានកាប់សម្លាប់ប្រជារដ្ឋស្លូតត្រង់និងពលរដ្ឋវៀតណាមដោយការចោទប្រកាន់ឡើយលោកខៀវសំផនចោទជាបញ្ហាទាំងអស់នោះជាការប្រឌិតរបស់វៀតណាមក្នុងចេតនាដាក់ទោសរុកលោកពីបទឧក្រិដ្ឋប្រល័យពូជសាសន៍ជនជាតិវៀតណាមក្នុងរបបខ្មែរក្រហមអតីតប្រមុខរដ្ឋរបបកម្ពុជាប្រជាធិបតេយ្យរុកនេះ បានបន្តថាសពថ្ងៃវៀតណាមកំពុងតែកេងចំណេញពីទឹកដីកម្ពុជាទាំងគោកទាំងទន្លេទាំងសមុទ្ររួចទៅហើយតាមរយៈការព្រមព្រៀងរបស់មេដឹកនាំសពថ្ងៃហើយលោកបានស្នើមេដឹកនាំគណៈបកប្រជាជនកម្ពុជាទាំង3រូប ធ្វើការសុំទោសជាផ្លូវការក្នុងនាមជាកម្ពុជាចំពោះអំពើប្រល័យពូជសាសន៍នៅកម្ពុជាលើជនជាតិវៀតណាមសពថ្ងៃវៀតណាមកំពុងតែកេងចំណេញពីទឹកដីកម្ពុជាទាំងគោក ទាំងទន្លេបឹងបួរទាំងសមុទ្ររួចទៅហើយតាមរយៈការព្រមព្រៀងរបស់មេដឹកនាំខ្មែរសប្តាហ៍នេះលើពីនេះទៅទៀតវៀតណាមនឹងអាចទទួលបានអំណោយមួយ
គូបញ្ជាក់ថារបបខ្មែរក្រហមឬកម្ពុជាប្រជាធិបតេយ្យគ្រប់គ្រងកម្ពុជាពីឆ្នាំ1៩៧៥ដល់ឆ្នាំ1៩៧៩នៅក្នុងរបបនោះពួកខ្មែរក្រហមបានសម្លាប់ប្រជាប្រិយខ្មែរអស់ជិត2លាននាក់តាមរយៈការបង្អត់អាហារបង្ខំឲ្យធ្វើការហួសដែនកំណត់ជាដើមមានដឹកនាំខ្មែរក្រហមបានអះអាងថាសង្គ្រាមនៅសម័យនោះគឺដើម្បីប្រឆាំងនឹងវៀតណាមឈ្លានពានគណៈដែលរដ្ឋាភិបាលសពថ្ងៃថាជាសង្គ្រាមស៊ីវិលសម្លាប់ខ្មែរគ្
ចំនួនបច្ចុប្បន្នបានបញ្ជាក់ចំហសេមសេងគ្នាក្នុងការបន្តចូលរួមប្រគល់ប្រជែងដើម្បីដណ្ដើមយកអាសនៈតំណាងរាស្ត្របន្តទៀតក្នុងឆ្នាំ2018ខាងមុខគណៈបកយុវជនកម្ពុជារបស់លោកប៉ិស្រស់ថានឹងនៅតែបន្តហើយថារដ្ឋាភិបាលនេះមិនបានធ្វើឲ្យលោកបាក់ទឹកចិត្តនោះទេតែលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរនៅវិញអះអាងថាគណៈបករបស់លោកអាចនឹងចូលរួមការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018រីកាព័ត៌មាននេះជូន
ែងបោះឆ្នោតដណ្ដើមអាសនៈក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីថ្ងៃទី4មិថុនាកន្លងទៅថ្មីៗនេះមានគណៈបកនយោបាយចំនួនតែ7ប៉ុណ្ណោះដែលទទួលបានអាសនៈប៉ុន្តែក្នុងចំណោមគណៈបកនយោបាយទាំង7គឺមានគណៈបកតែ2ទេដែលទទួលបានអាសនៈច្រើននិងមានសម្លេងឆ្នោតប្រដំប្រសងគ្នាលទ្ធផលដែលប្រកាសជាផ្លូវការនៅថ្ងៃទី25មិថុនានេះដែលអាចមិនមានការប្រែប្រួលពីលទ្ធផលព្រៀងនៃការបែងចែកអាសនៈដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបានមេឃុំចៅសង្កាត់សរុបចំនួន1156នៃអាសនៈក្រុមប្រឹក្សាសរុប6503ក្នុងនោះជំទប់ទី1ឬចៅសង្កាត់រងទទួលបានចំនួន1139នាក់ជំទប់ទី2ឬចៅសង្កាត់រងទី2ទទួលបាន510នាក់គណៈបកសង្គ្រោះជាតិទទួលបានមេឃុំនិងចៅសង្កាត់សរុប489នៃអាសនៈក្រុមប្រឹក្សាសរុបដែលគណៈបកនេះទទួលបាន5007ក្នុងនោះជំទប់ទី1ឬចៅសង្កាត់រងទី1ចំនួន503ជំទប់ទី2ឬចៅសង្កាត់រងទី2ចំនួន1087នាក់គណៈបកខ្មែររួបរមជាតិរបស់លោកញឹកប៊ុនឆៃទទួលបានមេឃុំ1នៃអាសនៈក្រុមប្រឹក្សាសរុបរបស់គណៈបកនេះចំនួន24ក្នុងនោះជំទប់ទី1ចំនួន1នាក់ជំទប់ទី2ចំនួន16នាក់គណៈបកហ្វុនស៊ិនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋទទួលបានអាសនៈក្រមប្រឹក្សាសរុបចំនួន28ក្នុងនោះជំទប់ទី1ចំនួន1នាក់ជំទប់ទី2ចំនួន18នាក់គណៈបកប្រជាធិបតេយ្យមូលដ្ឋានរបស់លោកយេងវីរៈទទួលបានអាសនៈក្រមប្រឹក្សាសរុបចំនួន5ក្នុងនោះជំទប់ទី1បាន1នាក់ជំទប់ទី2ចំនួន2នាក់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបានអាសនៈក្រុមប្រឹក្សាសរុបចំនួន4គឺជំទប់ទី2ទាំង4នាក់និងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យរបស់លោកម៉មសុនងដូទទួលបានអាសនៈក្រុមប្រឹក្សាចំនួន1គឺជំទប់ទី2ចំនួនអាសនៈសរុបនៃក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសមានសរុបចំនួន11572អាសនៈ
ដោយឡែកសម្រាប់គណៈបកនយោបាយចំនួន5ទៀតដែលមិនបានទទួលអាសនៈសំបីតែមួយក្នុងចំណោមអាសនៈចំនួន11៥៧២នោះគឺមានគណៈបកសញ្ជាតិកម្ពុជារបស់លោកសេងសុខេងគណៈបកអំណាចខ្មែររបស់លោកស៊ុនសេរីរដ្ឋាគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យកម្ពុជារបស់លោកស្រីសុករតសុវណ្ណបញ្ចសីលាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជារបស់លោកផ្លាំងស៊ីន នឹងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់ប៉ុន្តែបើទោះជាមិនបានទទួលអាសនៈដោយការរំពឹងទុកក្តីលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជានៅតែអះអាងថាគណៈបករបស់លោកនឹងនៅតែបន្តចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខដដែលមិនរាថយទេ លោកថាលទ្ធផលឃុំសង្កាត់នេះជាកញ្ចក់ឬជាឱសថទិព្វសម្រាប់ក្រុមលោកដែលសត់សឹងជាយុវជនធ្វើជាមេរៀនបទពិសោធន៍និងពិភាក្សាគ្នាបន្តទៀតដើម្បីដាក់ចេញជាគោលនយោបាយថ្មីឲ្យចំចំណុចដែលប្រជាពលរដ្ឋចង់បាន ហើយមិនបានជាមេរោគឲ្យយើងបាក់ទឹកចិត្តទេទោះទៅវិញវាជាឆ្នាំកំឡុងដើម្បីផ្ដល់ឲ្យពួកយើងកិតខំតស៊ូដើម្បីសម្រេចគោលដៅដែលយើងចង់បានសម្រេចរួមក្នុងគូវិជាប្រវត្តិយើងនឹងបន្តប្រគល់ប្រជែងនៅឆ្នាំ2018ហើយយើងត្រៀមខ្លួនប្រគល់ប្រជែងនៅឆ្នាំ2028 2023 30ល្អទៅដល់អស់មានអ្នកយុវជនដែលធ្វើការងារជាមួយនឹងគណៈបកយុវជនអញ្ចឹងគណៈបកយុវជនកម្ពុជាយើងមានគោលដៅវែងឆ្ងាយអស់ធ្វើការងារតែមួយអាណត្តិណា
ទុយពីលោកពេជ្រស្រស់លោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរឯនេះវិញអះអាងថាគណៈបករបស់លោកអាចនឹងមិនចូលរួមបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018នោះទេ បាទទោះជាលោកមិនប្រឆាំងនឹងលទ្ធផលក្តីប៉ុន្តែលោកបានសម្ដែងការមិនពេញចិត្តពីរបៀបធ្វើការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមិនមែនជាគណៈកម្មាធិការជាតិទេគឺជាគណៈកម្មាធិការរបស់បកព្រោះគណៈកម្មាធិការនេះកើតចេញពីបក ហើយយើងរក្សាចំហរបស់យើងដូចជាឡាកជំនះគឺជំនះចាញ់គឺចាញ់ហើយទុកឲ្យពលរដ្ឋគឺជាអ្នកកាត់ក្តីនៅក្នុងកិច្ចការអស់ហ្នឹងហើយអត់មានអីប្រែប្រួលទេនៅក្នុងការប្រកាសរបស់កោជបហើយយើងក៏អត់មានអីត្រូវតបបានដែរក៏ប៉ុន្តែអ្វីដែលយើងព្យាយាមធ្វើការតស៊ូមតិជាបន្តទៀតការបោះឆ្នោតនៅលើក្រោយនោះគឺយើងទាមទារឲ្យមានការផ្លាស់ប្ដូរនៅរបៀបធ្វើការនិងសមត្ថភាពកោជបដោយនៅក្នុងគោលការណ៍តស៊ូគោលនយោបាយរបស់យើងទ
ហើយរៀបចំត្រឹមត្រូវសន្តិការលក្ខខណ្ឌវានឹងខុសពីនឹងវាមិនមែនលក្ខខណ្ឌបែបនឹងទេក៏ជើបងនេះវាជាគណៈកម្មការជួយបាក់ពីព្រោះវាមកពីគោលតារបស់គណៈបាក់ដូច្នេះគណៈកម្មការជួយបាក់នេះមិនអាចរៀបចំការបោះឆ្នោតមួយឲ្យមានស្តង់ដារតែមួយពីលើដល់ក្រោមហើយតែធានាបាននៅអព្យាក្រឹតភាពនឹងការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌ទេលោកស៊ុនសេរីរដ្ឋាបញ្ជាក់ថាគណៈបករបស់លោកនឹងបង្កើតការិយាល័យនៅតាមមូលដ្ឋានដើម្
នៅតាមឃុំដើម្បីទៀមទាឲ្យគណៈបកជាប់ឆ្នោតអនុវត្តគោលនយោបាយដែលបានសន្យា ទី 2 យុទ្ធនាការអនាគតមេឃុំឆ្នាំ2022ដែលលោកថាអ្នកទាំងនោះនឹងដឹកនាំប្រជាពលរដ្ឋក្នុងការតស៊ូមតិដើម្បីនាំឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាន ដោយឡែកសម្រាប់ប្រធានគណៈបកនយោបាយចំនួន3ទៀតដែលមិនបានទទួលអាសនៈសូម្បីតែមួយដែរនោះគឺគណៈបកសញ្ជាតិកម្ពុជារបស់លោកសេងសុខេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យកម្ពុជារបស់លោកស្រីសុករតសុវណ្ណបញ្ចសីលានិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជារបស់លោកផ្លាងស៊ីនមិនអាចតាក់ទងសុំការបញ្ជាក់ពីលទ្ធផលនេះយ៉ាងណានោះទេ មន្ត្រីចងខ្ពស់គណៈបកសង្គ្រោះជាតិលោកយ៉ាងពញរិទ្ធប្រាប់ឲ្យមេឃុំសង្កាត់ជាប់ឆ្នោតថ្មីត្រូវចូលរួមសហការគ្រប់ភាគីពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនដំណើររៀបចំខែប្រៃវែងរូបនេះសង្កត់ធ្ងន់ថាសូមមេឃុំដែលទើបនឹងជាប់ឆ្នោតកុំយកសាលាឃុំធ្វើជាមន្ទីរពេទ្យដើម្បីបំរើផលប្រយោជន៍បកគឺត្រូវបំរើនេះពិតប្រាកដការថ្លៃរបស់មន្ត្រីគណៈ
ជាបន្តសូមស្ដាប់ការលើកឡើងរបស់លោកយ៉ាងពេញរិទ្ធដែលរៀបចំជូនដល់អឿនភេរៈដូចតទៅឆ្នាំប្រកាសនេះសូមប្រាប់ប្រជារដ្ឋក្រុងប្រសាទឃុំសង្កាត់ដែលត្រូវបញ្ជាក់ឆ្នាំប្រសរភេរៈលោកមេឃុំឲ្យចេញពីបេះដូងឲ្យចេញពីចិត្តឲ្យចេញពីខួរក្បាលគិតពិតប្រកបសាស្ត្រជាតិមេកុំប្រើពាក្យសម្ដីញុះញង់កុំរើសអើងនឹងខ្ញុំសូមឲ្យសុំទៀតរៀបចំទៅចែកគ្នាបោះស្រាយបញ្ហា នៅក្នុងឃុំសង្កាត់បំរើប្រជាពលរដ្ឋយើងចូលធ្វើការនៅសាលាឃុំមិនមែនយកសាលាឃុំធ្វើមន្ទីរប៉ះបំរើរិះរិពិតក្នុងនាមជាលោកមេឃុំក្នុងនាមជាមេឃុំរបស់ប្រជាពលរដ្ឋក្នុងឃុំសង្កាត់ទាំងមូលកុំរើសអើងកុំញុះញង់អីសោះនៅសូមផ្ដាំផ្ញើចំពោះបញ្ហាសម្រាប់វិញគឺនៅតែជាក្តីកង្វល់ដ៏រ៉ាំរ៉ៃនៅទីក្រុងសៀមរាប ទូបីកន្លងមកក្រុងសៀមរាបទទួលបានចំណាត់ថ្នាក់ជាទីក្រុងស្អាតក៏ពិតមែនប៉ុន្តែសម្រាប់នៅតែជាបញ្ហាប្រឈមធ្វើឲ្យប៉ះពាល់ដល់សុខភាពក្រុងទេសចរមួយនេះអាជ្ញាធរក្រុងសៀមរាបទទួលស្គាល់ដែរថាបញ្ហាសម្រាប់នេះនៅតែបង្កជាក្តីកង្វល់ដ៏រ៉ាំរ៉ៃដោយសារតកាចូលរួមរបស់ប្រជាពលរដ្ឋនៅមានកម្រិតរីកាព័ត៌មាននេះជូនដល់អឿនភេរា អាញាធរក្រុងសៀមរាបទទួលស្គាល់ដែរថាបញ្ហាសម្រាប់នេះនៅតែបង្កជាក្តីកង្វល់ដ៏រ៉ាំរ៉ៃដោយសារតកាចូលរួមរបស់ប្រជាពលរដ្ឋនៅមានកម្រិតរីកាព័ត៌មាននេះជូនដល់អឿនភេរាអាញាធរក្រុងសៀមរាបត្រូវបានទីភ្នាក់ងារព័ត៌មានរដ្ឋាភិបាលស្រង់សម្ដីចុះផ្សាយនៅពេលថ្មីៗនេះថាប្រជាពលរដ្ឋមួយចំនួននៅតែបោះចោលសម្រាមតាមទីសាធារណៈពីវាលពាសកាលដោយមិនបានវិកខ្ចប់ឲ្យបានត្រឹមត្រូវ យកទៅដាក់ក្នុងធុងសំរាមតាមការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់អាជ្ញាធរនោះទីជំនួយបញ្ហានេះលោកបានការណែនាំរបស់
ក្នុងការប្រឡងប្រណាំងទីក្រុងស្អាតរបស់រដ្ឋាភិបាលកម្ពុជាប៉ុន្តែទីក្រុងដែលគេតែងតែស្គាល់ថាជាតំបន់មានរមណីយដ្ឋានដ៏សម្បូរបែបនោះនៅតែរងការរិះគន់ចំពីបញ្ហាសំរាមដោយសារតែគេសង្កេតឃើញថាសំរាមដែលនៅសល់ត្រូវបានប្រជាពលរដ្ឋយកទៅបោះចោលតាមដងផ្លូវប្រឡាយទឹកឬដុតដែលកំពុងធ្វើឲ្យមានហានិភ័យដល់បរិស្ថានសុខភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋសូមជម្រាបថាយោងតាមរបាយការណ៍របស់មន្ទីរបរិស្ថានខេត្តស
ព័ត៌មានអន្តរជាតិងារចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីមនុស្សជាង120នាក់ស្លាប់ដោយសារតែរយន្តដឹកប្រេងក្រឡាប់នឹងផ្ទុះឆេះនៅប្រទេសប៉ាគីស្ថានយ៉ាងហោចណាស់មនុស្ស123នាក់បានស្លាប់និងមនុស្សជាច្រើនទៀតរងរបួសនៅពេលដែលរយន្តដឹកប្រេងបានក្រឡាប់នឹងផ្ទុះឆេះនៅប្រទេសប៉ាគីស្ថាននៅថ្ងៃអាទិត្យដោយសារតែអ្នកខ្លះបានរងរបួសធ្ងន់ធ្ងរដូច្នេះគេបារម្ភថាចំនួនអ្នកស្លាប់អាចនឹងមានការកើនឡើងរីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡារថយន្តដឹកប្រេងទំនងបើក្នុងល្បឿនលឿនទើបបណ្ដាលឲ្យរអិលធ្លាក់ចេញពីផ្លូវនិងក្រឡាប់ក្រោយកាត់ហេតុភ្លាមភ្លាមមិនទាន់មានអគ្គីភ័យឆាប់ឆេះឡើយដូច្នេះអ្នកស្រុកទាំងចាស់ទាំងក្មេងដែលរស់នៅក្បែរនោះបាននាំគ្នាធ្វើដំណើរមកកន្លែងកាត់ហេតុបន្តបន្ទាប់ដើម្បីត្រងប្រេងដែលលិចចេញពីធុងផ្ទុកប្រេងបើទោះបីកម្លាំងសមត្ថកិច្ចរារាំងកុំឲ្យពួកគេចូលទៅក្បែរកន្លែងកាត់ហេតុយ៉ាងណាក៏ដោយក៏ពួកគេមិនស្ដាប់ឡើយផ្ទុយទៅវិញអ្នកស្រុកទាំងនោះបានទូរស័ព្ទហៅគ្នាឲ្យមកត្រងយកប្រេងដែលលិចជាមួយពួកគេជាបន្តបន្ទាប់ខណៈមនុស្សម្នារមចិត្តរថយន្តដឹកប្រេងរងគ្រោះថ្នាក់នោះស្រាប់តែមានអណ្ដាតភ្លើងឆាបឆេះឡើងយ៉ាងសន្ធោសន្ធៅចេញពីរថយន្តអគ្គីភ័យនោះគឺបានសម្លាប់មនុស្សប្រមាណជាង120នាក់និងច្រើនអ្នកណាស់រងរបួសធ្ងន់និងស្រាលដូច្នេះគេបារម្ភថាចំនួនអ្នកស្លាប់អាចនឹងមានការកើនឡើងទៀតមនុស្សរងគ្រោះស្លាប់ប្រហែលត្រូវពិនិត្យដោយ DNA ដើម្បីកំណត់អត្តសញ្ញាណពីព្រោះសាកសពខ្លះត្រូវបានភ្លើងឆេះខ្លោចមើលលែងស្គាល់ទៅហើយក្រៅពីបណ្ដាលឲ្យមនុស្សស្លាប់នឹងរបួសអគ្គីភ័យកើតឡើងពីការផ្ទុះឆេះរថយន្តដឹកប្រេងនេះបានលេបត្របាក់រថយន្តចំនួន6គ្រឿងនិងម៉ូតូចំនួន12គ្រឿងផងដែរនៅក្នុងប្រតិបត្តិការជួយសង្គ្រោះអាជ្ញាធរប៉ាគីស្ថានក៏បានប្រើប្រាស់ឧទ្ធម្ភាគចៈដើម្បីដឹកជនរងគ្រោះទៅកាន់មន្ទីរពេទ្យមូលហេតុបណ្ដាលឲ្យមានភ្លើងឆេះត្រូវបានគេសន្និដ្ឋានថាប្រហែលបណ្ដាលមកពីមានអ្នកជក់បារីនៅក្បែរនោះទ
ទឹកធ្វើឲ្យមានកំទេចភ្លើងបារីប៉ះនិងប្រេងឆាបឆេះឡើងរថយន្តដឹកប្រេងខាងលើនេះផ្ទុកប្រេងចំនួន 20,000,000,000 ដុល្លារប៉ុន្តែអាមេរិកបានចោទប្រកាន់លោកបារ៉ាអូបាម៉ាអតីតប្រធានាធិបតីអាមេរិកថាបានដឹងតាំងពីមុនការបោះឆ្នោតម្ល៉េះថារុស្ស៊ីចូលវិលលោកការបោះឆ្នោតប្រធានាធិបតីប៉ុន្តែហេតុមិនបានធ្វើអ្វីដើម្បីរារាំងរីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡា លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានសរសេរលើទំព័រTwitterរបស់លោកនៅថ្ងៃសុក្រថារដ្ឋបាលរបស់លោកបារ៉ាអូបាម៉ាបានដឹងយ៉ាងច្បាស់តាំងពីមុនការបោះឆ្នោតថ្ងៃទី8ខែវិច្ឆិកាអំពីការជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតប្រធានាធិបតីដោយរុស្ស៊ីតែមិនបានធ្វើអ្វីសោះតើហេតុអ្វី ពាក្យសម្ដីដដែលនេះលោកត្រាំបាននិយាយម្ដងទៀតនៅក្នុងពេលផ្ដល់កិច្ចសម្ភាសន៍ឲ្យសារព័ត៌មានហ្វក់ញូដែលចាក់ផ្សាយនៅថ្ងៃអាទិត្យថាគាត់មានព័ត៌មានហេតុអ្វីគាត់មិនធ្វើអ្វីម្យ៉ាងគាត់គួរតែធ្វើអ្វីម្យ៉ាងយោងតាមការចុះផ្សាយដោយសារព័ត៌មាន កាត់ថ្លៃរបស់លោកត្រាំដូច្នេះគឺធ្វើឡើងភ្លាមៗបន្ទាប់ពីការសាយវ៉ាស៊ីនតោនប៉ុបានចុះផ្សាយដោយដកស្រង់សម្ដីរបស់លោកបារ៉ាអូបាម៉ាកាលពីថ្ងៃទី22មិថុនាថាលោកអូបាម៉ាបានដឹងតាំងពីដើមខែសីហាឆ្នាំ2016ពីការជាប់ពាក់ព័ន្ធដោយផ្ទាល់របស់លោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីលោកអូបាម៉ាបានចោទរុស្ស៊ីចំថាបានបញ្ជាឲ្យមានការចូលវាយលុកតាមប្រព័ន្ធអ៊ីនធឺណិតរំខានដល់ការបោះឆ្នោតប
ដែលបានធ្វើសកម្មភាពនេះមិនត្រូវតែបញ្ឈប់ជាបន្ទាន់ លោក បារាក់ អូបាម៉ា ក៏បានរកមធ្យោបាយដាក់ទណ្ឌកម្ម លើប្រទេសរុស្ស៊ីដែរ មុនលោកចុះចេញពីតំណែង ពលនៅខែធ្នូឆ្នាំ2016 លោកបានបណ្ដេញក្រុមចារកិច្ចរបស់រុស្ស៊ីចំនួន 35 នាក់ចេញពីអាមេរិក ព្រមទាំងដាក់ទណ្ឌកម្មសេដ្ឋកិច្ចមួយចំនួនទៀតលើបណ្ដាញចារកិច្ចរុស្ស៊ី លោក អូបាម៉ា បានដឹងរឿងនេះពី CIA ហើយមូលហេតុដែលមិនហ៊ានចោទលើរុស្ស៊ីភ្លាមៗ ដោយសារព្រួយបារម្ភខ្លាចរុស្ស៊ីផ្កើន ចូលលុកលុយកាន់តែខ្លាំងនៅក្នុងថ្ងៃបោះឆ្នោត ចំណែកលោកពូទីនដែលរងការចោទប្រកាន់វិញបានបដិសេធម្ដងហើយម្ដងទៀតចំពោះការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតី ហេតុការណ៍សំខាន់ នៅថ្ងៃទី 25 ខែមិថុនាឆ្នាំ 2017 គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់តកោចបោបានប្រកាសលទ្ធផលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ជាផ្លូវការ ដោយក្នុងនោះគណៈបកប្រជាជនកម្ពុជាទទួលបានចៅសង្កាត់មេឃុំចំនួន 1156 ចំណែកគណៈបកសង្គ្រោះជាតិទទួលបានចៅសង្កាត់មេឃុំចំនួន 489 និងគណៈបកខ្មែររួមរួមជាតិបានមេឃុំចំនួន 1 គណៈបកប្រជាជនកម្ពុជាសាទរចំពោះលទ្ធផលនេះ ចំណែកគណៈបកសង្គ្រោះជាតិមិនសប្បាយចិត្ត ចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរដូចតទៅ ពេលនេះគឺគណៈបកប្រជាជនសូមឯកភាពទទួលយកលទ្ធផលបោះឆ្នោតដែលគុំចូលមកបានកាត់ខ្សែជាផ្លូវការនិងជាស្ថាពរហើយយើងយើងអត់មានទទួលអីដោយប្រការណាមួយទេយើងគោរពឆន្ទៈរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសដែលលោកបានបំពេញកាតព្វកិច្ចរបស់ខ្លួនជាពលរដ្ឋបានសម្ដែងឆន្ទៈតាមរយៈការបោះឆ្នោតកាលពីថ្ងៃទី 4 ខែមិថុនាកន្លងមកនេះនេះជាចំណាប់អារម្មណ៍របស់លោកសុកអេសាន អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាជំវិញការប្រកាសលទ្ធផលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ផ្លូវការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសុកអេសានបានវិនិច្ឆ័យខ្ពស់ចំពោះការងាររបស់កោចបោលោកសុកអេសានបន្ថែមក្នុងនាមគណៈបកប្រជាជនគឺវាយតម្លៃខ្ពស់អំពីការងារទូតទីភារកិច្ចនិងសិទ្ធិអំណាចរបស់កោចបោដែលបានអនុវត្តត្រឹមត្រូវតាមគោលការណ៍ច្បាប់ដែលមានចែងស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរប
บับสดพิการบอดชาร์จเรื่องกรมสาคมจุกันแต่จังยืนสมเลือกไว้ทำลายขั้วชมพูกาประตูเขาเตยประกอบสมาดอยสมาได้ประตูเขาเตยขั้วเราบอกขณะกรรมการเชียร์ดิบจอมกาบอดชาร์จนิดแดดดอเอาอีกาบอดชาร์จตำนากาประตูเตยประตูบานจุกจีแต่
ដល់ពីបរិយាកាសយើងទូទាំងប្រទេសទីនេះផ្ទុយពីគណៈបកកណ្ដាលអំណាចសម្រាប់គណៈបកសង្គ្រោះជាតិហាក់មិនសប្បាយចិត្តចំពោះលទ្ធផលបោះឆ្នោតផ្លូវការនេះទេមិនសប្បាយចិត្តដោយបកប្រឆាំងមួយនេះយល់ថាមុនការបោះឆ្នោតមានបរិយាកាសនយោបាយអាក្រក់ដែលធ្វើឲ្យការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះមិនត្រឹមត្រូវនឹងអយុត្តិធម៌លោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិទីមួយនឹងពីចំណុចមុនការបោ
ียนการกับบรรพบรรพายกับเรียงกับไฮไอ้อันประเทศซอมซีอับอันชูรุ่มของการออชนาตีไอ้กีริโรจอลมิโชบายจอลประกันกอดไทยถวยกอดมันบ้านมาชูรุ่มของการออชนาตีจังปะยาการโยบายคือเวลถวยเอาการออชนาตีนั่งมันจะไรนี่จะได้ทัวรู้จะหายจำนายไอ้การงี้ระบบคณะกรรมาธิการจีดจอมก้าออชนาตีวิ่งแนะนำเพื่อคณะปะประช่างรุ่นนี้บานก็สงกรานต์เขินท่ามีนพิบล้อประสาจึงมุ่นปนแต่หนึ่งมีนจำในควักคัดมือจำนวนได้คณะปะสงกรุจิตจอดท่ามีนพิบลำเอียงลุยมสวรรค์บันไทมจำนายคณะกรรมการจีดจอมก้าออชนาตีการรีบจอมมีนการประสาจึงมุ่นก็ปนแต่ก็เติมมีนจำในควักคัดตัวที่ฮอตโดยจีการโจมปีบรอดมาเลี้ยงผมเปิดสายเนี่ยมันบานโจมบอชนาทไทยเนี่ยได้บานโจมบอชนาทไทยคือเจ็บสมือเนี่ยมันบานแต่บ่แต่สารแต่มีนปัญหาเอกสารไทยเตะโตในการโฆษณาก็มันบานสมาร์ทพิบขณีไทยในขนมตำนาการในการรอบก่อนในมีนพิบมันรอบกันในจิจารทิศแต่เข้มสมมันบันดิใช่เพราะสรุปสิ่งใดมาคือการคือดับไว้เอาการบอชนาทโดยสิ่งจิตท้อคือต่อสายปัญญาการโยบายหนึ่งบานรอภาษาอย่างเฮาอีกนะก็ต้องสร้างปัญหาได้พี่บรรพกได้ในเซสซอลโดยจุ่มๆเด็บจุ่มหน่อยไหมด้านอันนั้นคือการโยคือโยบอกก่อนเตรียมมาให้ชุ่มไอจะเพียบตามมาเตะรบบอลเนี่ยสังเกตการเชียร์อันระเชียร์เฮาอีกหนึ่งการโยคือโยบอกไปเชียร์ปวดรถได้เชียร์มาจากชนเอาบัตรลูกบอลไวทำลายผู้จมปวดจุกจีในรัฐบาลในการบอกชาวนี่คือปกติเตะโดยลุ้นโดยยึดแต่ท้อโดยมีผลนับน้องล้อไดวิสมัยจริงในชั้นแก่บอกไปเชื่อผู้รับปิดสำหรับคณะกรรมาธิการชี้ยึดจอมกาบอชนาทเหมือนบานจับอารมณ์จมพัวการิโกนรบกณะปะประชังตีตุยตัววิ่งบานซาโตจมพัวดำเนินการบอชนาทเชื่อกรมประชาคมสังกัดอนาติบุญนี่ถ้าบานประพฤติได้รุนลุ้นเนื่องประกอบได้จุกใจพร้อมแต่เมียนกาซาโตเนื่องตัวยกปีครุภีกีเปียป้อนแตงอ้อนี่บาตามลูกศิษย์เมืองฮอกประธานคณะกรรมาธิการชี้ยึดจอมกาบอชนาทบาตามดิคัดพลอยการมุ้ยระบบประทินโกโจบอรุกนี้บานออกคุณดอกประจีประคมายถึงอ้อสถาบันจิตรัฐปิบาลกองกำลังนโกบาลจิตกองยุทธปลแคมระพุ่มมันกองริยาวดฮัตอาญาโทษแดนใดคณะปัญญุบายเนอังเกตกาจิตดังอันตรจิตประปอนสอบสายปอดมีนหนึ่งมนตรีบอชนาทครบลำดับถนัดได้บานโจร่วมเทวอิกาบอชนาทกรมประชาคมสังกัดอนติบุญนี่มีแหลกขณะลอประสาประเทศโกโจบอบานจัดตกท้าการบอชนอตเชื่อเรื่องกรมประชาคมสังกัดอนติบุญคือจิจุกใจดอทอมเทงบมพอดระบบประชีพประคมัยขนองการอภิวัตประเทศกัมพูชีเอาแต่การพิบริจมรันสอบตามโกกาลทิประชีตปไตยเสรีไปหุบปะอย่างนักได้สำหรับองค์การสังคมสิวเวิลได้ทุกการแปะป้อนตนังการบอชนอตบานวิดำไลจงร้อยในการบอชนอตกรมประชาคมสังกัดอนติบุญท้าควักพิบยุติทอนหนึ่งรัฐบัตรเสรีพิบแต่ปนตายบานจัดตกกาบอชนัดอนัตนิธามิลและคณะลอประสาเชียงอนัตมุนเนศไรรู้สพิบดำนางอ้อยบรรทบสถานกาแต่งมูลบานทลายในขนองสนสัตสาปดมิลบอกลุ่นดำใบวีดำไลจงคร้อยเลกาบอชนัดได้จัดตกท้ากาอนุวัตการงี้หนึ่งกาจัดใจการงี้หรือบอกโกโจบอสำหรับกาบอชนัดกันลองตินี้คือมีและคณะวิจิมีนหนึ่งลอประสาเชียงอนัตมุนกาจัดใจนังกาอนุวัตเพื่อการบอกกันเนี่ยกรรมธิการเรียบจำกาบอชนาทเลือกบัญชีบอชนาทกาเจ้าชั่วโมงบอชนาทกาเจ้าบัญชีไปกับจนกันเนี่ยปะนโยบายกาบอหนังการอบสันหลักชนาทหนังกาประกาศบัดหนังดักใส่เลือกเกะตุ่มปัวในรัฐพอลบอชนาทถ้าวิจิมีนหนังประสาเชียงมุนจำในไอเพียบคว้าจนหลอกวิ่งองการสังคมสิบเวิร์ดบันมือเคยท่าการปราบปรามทุนที่นรบรอดคว้าสามแบบเพียบนังขมิ้นอำลาเพียบจีบิเซ
tì liên bà cốt bà chê nì dù bái khóa xa mẹ phiếp đời xa tè miên ca cầm riêng cầm hành. Xung cùng xì vớt bán phát đo chì dù bò tha đàm bây à miên ca bò chân nọt chơ rơ đồng nàng riêng chân nàm pi bòn đập rầm bấy bà bà tớ đòi xe rây trầm thơ nâng dô tiệt thoa. Từ tù chân nà xóm ấy đó bất bà nhạt chấp bắp đềm pi vì sao tình nạ cám chấp bắp cả nạ bạn nì dù bái đó lên nhạc tô tiếng lái tẹ tân từ đằng rương nì dù bái mà nè xe ca nâng ca ca pi xe thị mình nụ đại cầm phông tè chọc khúm ấy miên xe rây phiếp làng vinh. Cú bình chạy tha nực nông chân năng pi bòn đập rầm pi ní Campuchia bàn riêng trong ca bò chân nọt chơ rơ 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 đại miên kỳ nạ bạn dù bài chùm nôn đọc bí chỗ rùm. Kỳ nạ bạn dù bài để bàn chân nè ạ sản nạ chì mê khôm cháu sân cắt miên chùm nôn tại bây phần nó. Cứ kỳ nạ bạc pro cho chôn Campuchia, kỳ nạ bạc sân cừu chít nâng kỳ nạ bạc khmai rộng rùm chít ở bò lục nhắc bần chay. Kỳ nạ bạc pro cho chôn Campuchia tờ tùa bàn đầm nay mê khôm cháu sân cắt chùm nôn mùi bọn mùi rôi hà sắp rằm mối nửa tù tiang bà tê. Kỳ nạ đài kỳ nạ bạc sân cừu chít chân nha bàn buôn rôi bà sắp rằm buôn mê khôm cháu sân cắt nâng kỳ nạ bạc khmai rộng rùm chít chân nha bàn mùi mê khôm. Bà bì nất tờ lơ sầm lên chân nót ở bò kỳ nạ bạc thông thông tàng bì vinh. Cứ căn tay bảo kịp bảo kịp như mẹn tên. Cứ chương hà sập phía rối tôi nâng chương hà sập bấy phía rồi. Lúc học sổ thị, bà chạy bọn cứ chỉ được dụ ông ca xì ba bà chạm nơi bà tế Campuchia. Lúc cả nơi không chứng năm mươi bọn bà mô rời học sập bàm phí. Đại bán chạy lòng cắt vây cửa mà đập hiếm nơi không xung cơm xì vớ nơi bọc mai cả hôm. Đói xã ca chứ mô lục xây Marie Displichen nâng nạc cầm nụ chọn. Lúc sổ thị bán chọn cửa xếp hơn mười cửa bán mên châm nón chương thà sổ thị. สุดที่คือจีเรียงรายเปิดบอลในนิปปุนตัวได้เรียบรอบปีประวัติการโดยจูจอดขณะระบบดอกขมังเงินเงินใบชนะประใบแค่ในมาเผยไงจีสิเพอร์ประวัติศาสตร์ได้พลายปีมลปีมลตรองท้าสิเพอร์มิกบานิลงนิปปุนล้างมันซีจำเริงปีบาดเยอะโดยสิเพอร์ประวัติศาสตร์เราเตะเตียนอุตีโปรแกรมเจตนาระบบโลกคือประเลยในอ่านได้มีอายุจากปีต่อปีชนะล้างปนเอาจังดังท้าตาสิเพอร์มิกบานิมีในเยียบีเอาไว้คลาสจีบันโตสำหรับไปสัมเพียรเวียงเจียนสุจิตาจมูกหลอกสุดที่ในขณะนี้สิเพอร์มวยมือสัปดาห์ด้ว
ខ្ញុំសូមជម្រាបសួរលោកអ្នកនាងថាលោកខុកសិទ្ធិបច្ចុប្បន្នគឺជានាយកអង្គការស៊ីប៉ាប្រចាំនៅកម្ពុជាហើយអង្គការស៊ីប៉ាគឺជាអង្គការអន្តរជាតិមួយដែលមានរកប្រាក់កម្រៃ ដែលមានវត្តមាននៅកម្ពុជាជាង20ឆ្នាំហើយមិនចឹងទៅបាទចាហើយលោកខុកសិទ្ធិគឺមុននឹងឈានទៅកាន់ជាសម្ដួលបន្តរបស់នេះខ្ញុំជារបស់នេះខ្ញុំចង់ឲ្យលោកបញ្ជាក់ថានៅក្នុងពីការប្រវត្តិរបស់លោកបន្តិចសិនទៅកាន់អ្នកស្រាវជ្រាវបាទខ្ញុំនិយាយចំទៅខ្ញុំកើតនៅក្នុងសម័យមួយដែលចាប់ដើមចូលសង្គ្រាមកើតនៅក្នុងឆ្នាំ1965ខ្ញុំបានប្រសេពក្នុងសភើហើយយើងនិយាយសភើពីសភើបន្តិចទៀត ហើយប៉ុន្តែនៅក្នុងឯកសារផ្លូវការរបស់យើងដូចក្មេងជំនាន់ខ្ញុំភាគច្រើនវិញយើងប្រថុយអាយុតិចដល់សារយើងខាតជំនាន់ក្មេងក្រហមហ្នឹងចា៎ចឹងនៅក្នុងឯកសារផ្លូវការរបស់ខ្ញុំខ្ញុំកើតនៅឆ្នាំ1965ហ្នឹងចា៎ហើយខ្ញុំនៅកើតនៅខេត្តកំពង់ចាមហើយរៀនចប់អនុវិទ្យាល័យនៅក្នុងស្រុកកោះមាសក្នុងខេត្តកំពង់ចាមហ្នឹងហើយចប់វិទ្យាល័យនៅឆ្នាំ1987នៅ សាលាព្រះសេនុវិទ្យាល័យព្រះសេនុខេត្តកំពង់ចាមហើយក្រោយមកខ្ញុំបានអាហារូបករណ៍ចេញទៅបន្តរៀនផ្នែកអសូសិលហើយនឹងគ្រូកសលនៅសហភាពសូវៀតប្រទេសរុស្ស៊ីបច្ចុប្បន្ននេះចា៎ហើយខ្ញុំចេញទៅនៅឆ្នាំ1989បាទ តែមកវិញដែលខ្ញុំដឹងក្រៅពីជានាយកនៃអង្គការស៊ីប៉ាថ្មីៗលោកក៏បាននិពន្ធសៀវភៅមួយក្បាលដែលមានចំណងជើងថាសិទ្ធិកុមារភាពដែលត្រូវបានគេដកហូតចា៎ហើយនៅក្នុងនោះផងដែរខ្ញុំចាប់អារម្មណ៍ចំណងជើងសៀវភៅនេះសិទ្ធិហ្នឹងគឺជាឈ្មោះរបស់លោកមិនចឹងបាទចា៎ ហើយអញ្ចឹងមានន័យថាសភៅដែលលោកនិពន្ធឡើងនេះគឺរៀបរាប់ពីរឿងរ៉ាវប្រវត្តិរបស់ខ្លួនឯងផ្ទាល់ឬមួយក៏យ៉ាងម៉េចដែរអាចអាចជម្រាបបានដែរទេបាទក៏ពិតគឺជាផ្នែកមួយនៃប្រវត្តិខ្ញុំផ្ទាល់គឺជារឿងពិតប៉ុន្តែពុំទៅនឹងកុមារភាពរបស់ខ្ញុំអញ្ចឹងហើយបានជាយើងមានបច្ចៈថាជាកុមារភាពដែលត្រូវគេដកហូតចា៎ហើយហេតុអ្វីបានឈ្មោះ សុទ្ធិបែបហ្នឹងដោយសារតែខ្ញុំជាអ្នកនិពន្ធឈ្មោះសុទ្ធិទៅហើយដាក់ចំណងជើងសុទ្ធិទៅទៀតនិយាយចំទៅចង់បញ្ជាក់អំពីក្មេងម្នាក់ហ្នឹងដែលជាតូនៅក្នុងរឿងហ្នឹងដែលប្រឈមដែលស្ថិតនៅក្នុងវ័យកុមារហើយដែលប្រឈមទៅនឹងគេហៅថាជីវិតមួយដែលមានការស្មុគស្មាញដែលជាប់ពាក់ព័ន្ធទៅនឹងសង្គ្រាមពាក់ព័ន្ធទៅនឹងគេហៅថានយោបាយចំណងហ្នឹង
ហើយអញ្ចឹងហើយបានជាយើងបានសម្រេចដាក់ឈ្មោះបែបហ្នឹងហើយមានចំណងជើងទូចខាងក្រោមនៅកុមារភាពទៅត្រូវការបានគេដកហូតចា៎អញ្ចឹងបែរថាសភ័យហ្នឹងគឺរៀបរាប់ពីកុមារភាពដែលលោកសុភិបានឆ្លងកាត់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យចា៎ហើយក៏ប្រទេសតាំងពីមុនរបបកម្ពុជាប្រជាធិបតេយ្យប្រទេសនៅក្នុងសភ័យហ្នឹងយើងបាននិយាយដែរពីតាំងពីឆ្នាំ76មក លោកបានឆ្លងកាត់នៅរបបកម្ពុជាប្រជាធិបតេយ្យបាទនិយាយឲ្យស្រួលស្ដាប់ទៅគឺលោកគឺជាសាក្សីមួយរូបដែរដែលបានឆ្លងកាត់នៅរបបនោះតកតងទៅនឹងការនិពន្ធនេះហេតុអ្វីបានជាមិននិពន្ធដោយអ្នកនិពន្ធទូទៅដែលគាត់ចងក្រងជាលក្ខណៈឯកសារប្រវត្តិសាស្ត្រប៉ុន្តែលោកសុធិបែរជានិពន្ធសភៅ អានេះខ្ញុំអាយុបានថាលក្ខណៈសម្រាប់កុមារបានដែរទេពីពូសភៅនេះចាប់ពីអាយុ12ឆ្នាំបាទអាចចាហើយឯងខ្ញុំមិនចងក្រងជាឯកសារប្រវត្តិសាស្ត្រឬសម្រាប់មនុស្សធំទី1ទី1ខ្ញុំពុំមែនជាអ្នកប្រវត្តិសាស្ត្រទេអញ្ចឹងណាហើយឯងមិនសម្រាប់មនុស្សធំដោយសារខ្ញុំគិតថាឯកសារមានច្រើនណាស់ហើយសម្រាប់មនុស្សធំពាក់ព័ន្ធទៅនឹងខ្មែរក្រហមតាំងពីសាខ្មែរទាំងភាសាបរទេសសម្រាប់ស្នាដៃនិពន្ធនេះគឺជាលើកដំបូងរបស់
còn thà chỉ cả xã nó bong sờ sề bảy nằng tại đôi lá trong vì miền ở đây chả ra chất tròn tờ sề bảy mối nó chỉ trang trang mà hỏi tại trong một tuần bán đâm thà thời tờ sề bị cho bạn loa nơ rê rê anh chẳng tới hay mình giang người sao chưa có hạ phiệp khá han được nông cả chặt đầu rồi có chơi xong thôi chẳng tới cả tờ sề bị chết tập bị chia bị mất nam tới mất nam tại bộ phận đi cả tờ sề người sao thay mới mình chụp nhà đi buôn bà đằng mà nè lục sợi mari đi phía sáng để quạt chỉ tụ số chăn tẹt bỏ ông cả sĩ ba ngoài quạt mò bình nước nằm bay mưa cam thì bỏ sĩ ba nữa anh chẳng tức nó về dùng scroll kia quạt scroll pi cột mà là phim bọc nhưng mà những quạt snar là snar thay tay dùng ai tơ xe chỉ bị sa bờ răng pi nẹt bàn họ chỉ sa hạ bồn mùi kia chẳng hết bị sa bờ răng của mình chỉ bị sa phải bọc dùng chỉ bị sa nó có thể của mình chỉ bị sa cột nào bọc nhóm hồi tìm mối hay tìm pi rồi sa quạt trên này nẹt bồn lại quạt mình bọc bị sa rồi sa anh quạt snar trong một vài đại khiom cật thà khiom trong tơ xe đấy khiom của tự tu yo cùng rồi nó đào tự xây một quạt chỉ bị sa bằng từ đó mà bây giờ tự xây chỉ bị sa bằng khăm ai nó về đây bị sa bằng như chất bọc bùm hay bằng chúng chập đào tự xây bị sa khăm ai đây là chỗ này mà chẳng may thà sắp hơi đi bọc bùm chỉ bị sa bằng chỗ hơi dương chân chỉ bị sa bằng cả pì tăng pì khai bầm buồn chăn nằm pì bòn đập bầm môi đằng tê nữa này rồi lại tới khi ông về đây khai bật khai bay về về hiệp chân chia pizza và ra nó trong chập làm từ xe chỉ mãi về chia liệt ngày xa ngày tới trong chia từ xe chỉ mãi bây giờ plong tổ muối bên tay à đúng bắt khang nó không khó khăn cả như vậy cả cả như vậy bật được cả mình chỉ cả bộ prai pizza và ra mà thế mình chỉ cả bộ prai mà thế cứ cả từ xe làm vĩnh chia pizza mãi đời xa tại đời xa tại chỉ riêng tôi bảo những ngày đời xa tại môn từ xe chia và ra สมัยต่างปีเพียซ่าอาจจะทำจิตสนาใดรวมมาในเด็กจิตสนาใดรวมอันยิ่งถ้าจิตสนาใดรวมไปบางขนมพิซซ่าขมายปุ่มเป็นชุมพวกของเนียมจิตงานปุ่นจะบุกยงแต่กระทาบริษัทจะขมิ้นกวาดได้จิตเนี่ยไปจับดาวกระทาสนาเดบงม้อก็ไปให้จีหรือนู้นมันเจงม้อโดนจังไงไปจิตยงมันจะเซนในไงนามุ้ยบรรทายไปจีมันโดนจังไงอย่างนั้นนี่เวียจะได้มวยกอดเมียนกีฬาทางจมในในขนมนั่งสุบัยจะพิศขมายก็ด้อยขนมพลองบ่อหรือนั่งในขนมเอจังนะฉันตั้งปีบ่อปมซ้ายหรือหอบตัวเป็นปัจจุบันตาสมัยปลุกเชียร์หนักในปนตาสังเกตการตัวบางการควบคุมจังด้วยเหมือนกันเชียร์พิศรังเป็นการควบคุมจังเป็นลูกเชนเปียกดาลคายปมบุญจังปีปอนด์ออกมวยในขนมคายดอกมุ้ยปีบอลดอกมุ้ยยมเตอร์ติดกรงปารีให้เพียงเพื่อเชียร์เพื่อเชียร์สอนซับในตามบรรณาธิในตามบรรณาไลในตามสลาเรียนในตามสกอลเชียร์ไลมาจมูนจมูนหนึ่งจิตเซ็คเมย์เมย์ปารังก็โดยจมูนนิสซับปารังพวกนั้นเขาก็โดยจมูนอ่านตุเตอร์ให้เกจ่าอารมณ์ใจ
hay bề trên kia dân khơi nhưng mà miền cao sọc dài tạm cả sài thông thông để bán tạm tu tu tạm một chút hay là tất cả những thứ từ để bán đầu tiết làm về càng như sipa bàn tay những tu tu môi này là sơ sơ này và bắt thoa này bán còn hai khi ông hỏi chỗ làm bên dây bị sơn này ថ្ងៃទី25ខែមិថុនាក្រុមយុវជនបាទៀបចំកម្មវិធីមួយឈ្មោះថាកលឹកកសាងខ្លួនជាយុវជនឆ្នាំសតវត្សទី21ប្រធានគម្រោងនេះគឺកញ្ញាសាំងលីណែតដែលដឹងថាកម្មវិធីកលឹកកសាងខ្លួនជាយុវជនសតវត្សទី21មានគោលបំណងជួយដោះស្រាយបញ្ហារបស់យុវជនដែលមិនទាន់មានគោលដៅជីវិតច្បាស់លាស់នៅបង្ហាញពីរបៀបនៃការទំនាក់ទំនងជាមួយនឹងមជ្ឈដ្ឋានខាងក្រៅប្រកបដោយប្រសិទ្ធភាពមិនតែប៉ុណ្ណោះកម្មវិធីនេះនឹងផ្តល់ជាយុទ្ធស
ជាមួយកញ្ញាសាំងលីណេតនៅក្នុងនាទីយុវជនប្រចាំសប្តាហ៍ដូចតទៅបាទសូមស្វាគមន៍មកកាន់នាទីយុវជនប្រចាំសប្តាហ៍នៅក្នុងនាទីយុវជនប្រចាំសប្តាហ៍របស់វិទ្យុ VAYO នៅថ្ងៃនេះយើងមានភ្ញៀវមួយរូបដែលគាត់នឹងរៀបចំកម្មវិធីមួយជំរាបសួរចាជំរាបសួរបងបាទសុខសប្បាយទេចាសុខសប្បាយធម្មតាបាទជាដំបូងអាចជួយណែនាំខ្លួនទៅកាន់ប្រិយមិត្តអ្នកស្ដាប់បាទចាខ្ញុំឈ្មោះសាំងលីណេតបច្ចុប្បន្នជានិស្សិតឆ្នាំទី1នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបាទឃើញថានៅថ្ងៃអាទិត្យនេះមិនចឹងណោះបាទរៀបចំកម្មវិធីមួយសម្រាប់យុវជនជួយបញ្ជាក់ថាតើជាកម្មវិធីអ្វីបាទនិយាយរួមទៅកម្មវិធីនៅថ្ងៃអាទិត្យនឹងជាលក្ខណៈសិក្ខាសាលាដែលមានចំណងជើងថាគន្លឹះកសាងខ្លួនជាយុវជនឆ្នាំសតវត្សទី21ហើយដែលកម្មវិធីនេះត្រូវបានរៀបចំឡើងដោយក្រុមយុវជនស្ម័គ្រចិត្តដើម្បីការអភិវឌ្ឍសង្គមហៅកាត់ថា YVSD បាទយុវជន YVSD គឺជាយុវជនមួយដែលប្រមូលផ្តុំគ្នាតាមសកលវិទ្យាល័យដែលគាត់មានឆន្ទៈតែមួយក្នុងការចង់ធ្វើការងារសង្គមចង់បានបទពិសោធន៍សង្គមមួយទៅវិញគាត់ចង់ឲ្យយុវជនកម្ពុជាទទួលបានបទពិសោធន៍ពីការងារស្ម័គ្រចិត្តការងារសង្គមនឹងតមកគាត់ក៏រួមគំនិតគ្នាបង្កើតជាក្រុមយុវជនមួយហៅថា YVSD ហើយក្រុមយុវជនហ្នឹងគាត់ក៏បានបង្កើត workshop ជាបន្តបន្ទាប់ដូចជាស្ដែងសិក្ខាសាលានៅថ្ងៃអាទិត្យនេះគឺជាសិក្ខាសាលាទី4ដែលក្រុមយុវជន YVSD គាត់រៀបចំឡើងបាទកម្មវិធីកលលឹះកសាងយុវជនសតវត្សទី21បាទបង្កើតឡើងក្នុងគោលបំណងអ្វីដែរកលលឹះកសាងខ្លួនជាយុវជនឆ្នាំសតវត្សទី21នេះក៏រៀបចំឡើងក្នុងគោលបំណងចង់ផ្ដល់ជាយុទ្ធសាស្ត្រដល់យុវជនក្នុងការកំណត់គោលដៅជីវិតឲ្យបានច្បាស់លាស់ការទទួលបានទំនាក់ទំនងពីមជ្ឈដ្ឋានខាងក្រៅពីខាងណាក៏ឲ្យមានប្រសិទ្ធភាពមួយវិញទៀតការទទួលចាប់យកឱកាសទាំងការសិក្សានិងការងារនឹងចង់ក្រៅគឺការទទួលបានព័ត៌មានពីមជ្ឈដ្ឋានខាងក្រៅប្រកបដោយប្រសិទ្ធភាពបាទជារួមមកឃើញថាកម្មវិធីនឹងចំនួន4លើកមកហើយជាកម្មវិធីគន្លឹះកសាងយុវជននឹងតែម្ដងឬក៏មានកម្មវិធីផ្សេងខុសពីនេះក្នុង4លើកចាបងមានខុសគ្នាលើកទី1ហ្នឹងគឺយើងរៀបចំសិក្ខាសាលានឹងដូចគ្នាគន្លឹះកសាងខ្លួនជាយុវជនឆ្នាំសតវត្សទី21តែពេលនោះយើងធ្វើឡើងនៅបញ្ញាសាស្ត្រហើយយើងមានយុវជនមានន័យថាមានវាក្មេងខុសពីលើកនេះកាលហ្នឹងមានវាក្មេងបងតោកំស៊ីដែលគាត់ជានិស្សិតជាប់អាហារូបករណ៍ទៅបារាំងហើយលោកប៊ីនយ៉ានហើយនឹងកញ្ញាអៀងមិនដាដែលគាត់គឺជាប្រធានសភានិស្សិតកម្ពុជាបាទចាបងហើយសាខាសាលាលើកទី2កីឡាស្នេហានិងការអប់រំសតវត្សទី21ពេលនោះមានវាក្មេង4រូបមានបង DJ ណាណាបងវត្តកលភេងវត្តណាលោកអ៊ីងសំនៀងហើយនឹងបងវត្តណាហ្នឹងបាទចាអញ្ចឹងយើងឃើញថាសត្វតៃជាយុវជនដែលគាត់សត្វបំពុះពេជ្រសមត្ថភាពមែនតើដែលធ្វើជាវាក្មេងសម្រាប់ចែកចំលែកទៅដល់យុវជនដទៃទៀតអញ្ចឹងសម្រាប់លើកនេះលើកទី4មានវាក្មេងណាដែលគាត់នឹងចូលរួមធ្វើការបង្ហាញដែរលើកទី4នេះមានវាក្មេងបុរសដែលគាត់ចូលរួមចែកចំលែកបទពិសោធន៍មានទី1ឯកឧត្តមបណ្ឌិតច័ន្ទសំណប់ទី2កញ្ញាអង្ចាន់សោភាទី3លោកជាធីរិតនិងទី4លោកខុយសម្បត្តិបាទបាទជារួមមកខាងក្រមយុវជនមើលឃើញថាយុវជនបច្ចុប្បន្ននេះគាត់នៅមានកម្រិតយ៉ាងណាទើបយើងចេះតែជំរុញពួកគាត់ឲ្យចូលរួមក្នុងការកសាងសមត្ថភាពបន្ថែមទៀតបាទអឺ
bởi dương kết tới dương mình ai cầm nọ tới tháng còn miên cầm rực tinh nè và tay dương kết thương tha dụ chúng từ cao lang mà ngay từ mà ngày phát cho bón dụ chúng như tam sợ bay phía rồi trên miên ha dụ chúng ở quạt cao lang mà ngay từ mà ngày chẳng ấy dụ chúng lại quạt ban cầm nọ cột đào chỉ vết quạt ban rock hơn play ấy đặt quạt cái thang quạt vừa từ đó cứ quạt từ khu hay tay để lại để dụ chúng quạt từ tay và lòng trong rồi cởi nên chạy đáy rồi lấy dương chất lòng từ chỉ giáp hôm tia đấy chẳng dụ chúng đi hay để quạt ở bề khác quạt toàn ban cho cầm nọ cột đào chỉ vết chẳng hay mà chỉ rượu trong sạc hà sạc là đi lái một nửng con ở bật sọc nghe bắt tôi từ đẹp khu mình nè tay chạy đây tới mẹ ta xong rạp sơ bị chia lái sơ con bị chia lái bây khá là có tôn chơi cầm mặt cô đang chỉ bật đây bạn nó còn xong rạp cầm mặt thi đi nâng mình nè chú rùm bằng mặt nè đấy chạ riêng cầm mặt cho mình đủ chú rùm trong đồn pram rồi nè bạn có chú rùm đã chỉ rời được cô nhằm mấy qua tới ca ở tinh xong bật chú rùm bạn bất ở năm nay bằng bay con về. Bạn ở cái lòng mốc sản phẩm ở trong dịp chuẩn đại trong cam thì nó mới khởi vì ở tập bồi này cam thì bao nhiêu nữa ở dịp chuẩn có đặt tổ bạn khác vì cam thì bao nhiêu có trải top giống mạnh bạn. Cha mong ở vì cam thì đại dương thua ở ban bạc ca vì môn môn mát dương khởi tha ca châu đô mà có lực vì ca được bằng tục hay ở khởi dịp chuẩn mang chủng nón còn ban mình nên thay quạt bàn tu cho mẹ đăng ký về comment hay quạt vô tại Hà Nội hay dụ chơi mang chủng nón thiết quạt tụ bay chỉ quạt ở ban ở vô nên tại Hà Nội quạt tay quạt chạm vào đóng vì ca nghĩa sản công mình để xa quạt khơi thay vai vì đi ban ca sạc hà sạc là đo giỏi đo vụ quạt đo giỏi đo sản công thì tất quạt bay thì nghĩa mà khơi ca nghĩa sản công chứ về khác quạt đặt sơ ban để tu cho mẹ đó thì tay quạt chạm vào đóng để ca nghĩa sản công quạt có trên trên cho ca nghĩa smart chết hết quạt có ai bế đơn ấy để quạt ai đơn ấy thải quạt cho trên đây còn mình chơi trên đây bố ca nghĩa sản công mang một riêng quạt hàng quạt cái hàng ấy quạt on hàng ấy hay còn mình tìm scars hàng ấy bạn bạn tôi bị cầm một thì lực ní anh đang bên cầm một thì vậy bắt đầu tiền này để xem là cầm rồng bắt thang tiền bạn xem là vay VSD cứ ở bên cầm rồng chỉ bắt đầu tiền bắt tay ở nhung sống lại dân tha ở ta lực khỏi nên đừng biến cảm thì ấy play pi sẽ khá là nhưng ai tới thua chỉ cảm thì ấy sẽ phù để sang sẽ khá là nhưng mà được trong buồn đau hay chứ ai đừng bộ bài từ ấy sẽ đại chỉ phong giải bao nhiêu trong đời đại lại chưa bị trả thì bạn hết cảm thì đại đi trong cái lòng mau có được chưa cảm thì bị trả sai tạo bật bị sót ở chung đừng bàn hạ ấy kết quả đại bạn trả sai tới cảm thì nhung đại đi trong cái lòng mau thì trả chưa bật ra nên ca để thay các bài hệ đại nghệ thuật để sao chỉ riêng chỉ cầm dụ chôn riêng chỉ cầm đại nơi riêng là lão gì riêng ở toàn miền ca như thế với toàn mọi riêng người đẹp trong sạch hàng là đấy cứ đòi ban đây tận tì hay những thời ca tập chùa cả lại anh kia tập chùa hay kia chân chân ấy ở riêng cái khác như họ sponsor bán để sao khi cả hai riêng cầm riêng tối cầm riêng lên mà bữa nay kia tua kia sơ chưa tập chân chân ấy thua ai đã sponsor mà chúng nó qua chưa tập chất còn ở định chất của nhung chào và ta anh nghe chị ấy đã phụ nhung và cho một và ta vì mình chỉ tăng ha phụ tăng ha phụ nhung toàn thuốc phụ nhung vừa đòi làm bay thành công mà mình làm bay khi nay làm bay thạo bị thạo cầm này chân hay ở niêm dụ chân cha này coi bàn thờ vai coi vai việt đi còn tục chất hay ở có còn chi viêm châu rùm mi tam địa ca tinh sầm bọn anh làm bay cục công ở khan phục qua đi chân chi trong cái đi viên ở bên bật hai bạn đi lớn các bạn cha ở bon sầm mẹ nhóm ở nhung sầm khăm lang dụ chân ở sầm mẹ tạch bón còn ở chi viêm châu rùm sạc hà sà nia nia nên bằng ca sầm mặt biệt luôn này tam vị giả ca cho sạc hà sà là nên hai môi bên tiết tròn phụ quạt chạy cầm đặt cổ đào chỉ vật rô thang ca cầm đặt cổ đào chỉ vật thừa quạt không bằng tụ bờ sân chỉ quạt bên cổ đào chỉ vật quạt đơn tha riêng thừa ấy thừa ca nên thừa ấy tai bờ sân chỉ quạt bên cổ đào chỉ vật chỉ ba lót quạt nâng không bằng thừa nhà nát là bay ở ban cổ đào nâng tụ bờ chỉ cổ đào nâng tô cái đào thông cái đào chả buồn hai môi bên tiết đông tròn ở dùng chúng quạt chia ngay pi ở ông bờ bay một người nè đó sao tại ở Opel hỏi nên không cầm thì nên thì dùng với chuẩn bị trong sắp ra nó bao giờ nên không ở thay nấy dùng xong bên trong ở tại trường này hay xong ở con đò lina sắp ra và cả chuẩn này pel và đó bảo sự thiệt ở đò này thì được bao nhiêu ở đây tiện thông chúng mình nên cầm thì có sang còn lưu có sang dùng với chuẩn sắp tập thì mà phải mối này vừa bật tới nên ngày tết ở con đầu tiết hai đường xong mà chuẩn bị liền lúc này ai chưa bị bắt mình cướp bắt cả bắt sự thiệt bắt bị phía nâng nền tin sầm khăn chỉ tràn tiết tam bị chạm bị trụ video FM mà rồi tram chơi tram megahertz sai tránh bị chỉ thị ni phnom penh mà rồi pi chơi tram megahertz khai presenu www.vayofm.com
ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនឹងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា